ដំណាក់របស់ស្ដេចដំណាក់របស់ស្ដេចបន្ទប់សម្រាប់ផ្ទុំហើយនេះគឺជាបន្ទប់ទឹកនោះបងប្អូនអរគុណពេលនេះខ្ញុំមកដល់លើភ្នំបូកគោប៉ុន្តែមិនតដល់កំពូលទេគឺមកដល់កន្លែងរូបសំណាក់យាយម៉ៅបាទបងប្អូនមើលទៅខាងនោះបាទអរគុណលោកជំទាវសុករស្មីដែលបាននាំចូលអាហារបំប៉នដែលមានប្រយោជន៍សម្រាប់សុខភាពប្រជាជនយើងបាទគឺជារូបសំណាក់យាយម៉ៅដែលរូបសំណាក់យាយម៉ៅនេះយើងតែងតែឃើញមានបងប្អូនប្រជាពលរដ្ឋរបស់យើងដែលគាត់ធ្វើដំណើរមកហ្នឹងតែងតែចូលមកកន្លែងហ្នឹងដើម្បីមិនដឹងថាគាត់ធ្វើអីទេប៉ុន្តែយើងឃើញថាខ្លះអុជធូបដុតទៀនមានជែកមានអីដង្វាយចម្អាមហើយមានភ្លេងខ្មែរលេងនៅទីនោះទៀតផងហើយមាត់របស់គាត់ជីបអុជជីបអុជមិនដឹងថាគាត់បន់ស្រន់បួងសួងអ្វីទេដោយសារតែយើងអត់ឮយ៉ាងណាគាត់បានថតហើយជួយសរសើរតំបន់ទេសចររបស់ប្រទេសកម្ពុជារបស់យើងផងដែរហើយបងប្អូនមើលខាងនេះវិញគឺជាដំណាក់របស់ស្ដេចដំណើររបស់ស្ដេចបន្តិចទៀតយើងនឹងចូលទៅមើលទាំងអស់គ្នាយើងមើលពីក្រៅយើងមើលពីក្នុងថាតើសំណាក់របស់ស្ដេចហ្នឹងមានលក្ខណៈពិសេសអ្វីខ្លះឥឡូវខ្ញុំអានជូនបងប្អូនទាំងអស់គ្នាស្ដាប់នៅផ្លាកនេះសិនដំណាក់ស្លាខ្មៅដំណាក់ស្លាខ្មៅត្រូវបានសាងសង់ឡើងពីថ្មបាយអនិងបិតឈើខ្មៅបិតឈើស្លាខ្មៅនៅក្នុងឆ្នាំ1936បើគិតទៅគឺ88ឆ្នាំហើយ88ឆ្នាំហើយសម្រាប់ជាព្រះរាជដំណាក់សម្រាប់លំហែកាយរបស់ព្រះបរមកោដ្ឋព្រះបាទនរោត្តមសីហនុនៅក្នុងសម័យសង្គមរាស្ត្រនិយមបាទឥឡូវនេះបងប្អូនគឺជាកន្លែងដែលស្ដេចលំហែកាយដូច្នេះយើងមើលថាតើវាមានលក្ខណៈពិសេសអ្វីខ្លះសំណង់នេះគឺជិត100ឆ្នាំដែរហើយមានសភាពចេញពណ៌មកដោយសារតែប្រតិកម្មរវាងពពកការធាតុក្តៅតិចនៅលើភ្នំនេះជាពិសេសគឺសើមអញ្ចឹងហើយបានជាចេញពណ៌បែបហ្នឹងពណ៌បែបហ្នឹងយើងមើលទៅគឺស្អាតដែរឥឡូវយើងមើលពីក្រៅទាំងអស់គ្នាសិនបាទបាទបងប្អូនមើលដំបូលគឺធ្វើមកពីក្បឿងហើយក្បឿងនេះគឺជាក្បឿងខ្មែរយើងហើយនៅលើដំបូលហ្នឹងគឺមានស្មៅដុះជាកំពតមានដើមឈើផងដែរប្រហែលជាមានស្លែកាន់ព្រមទាំងមានសំណើមទើបស្មៅដុះយ៉ាងណាយើងមើលទៅឃើញសោភ័ណភាពម្យ៉ាងដែររបៀបជាចាស់ហើយចំណែកជញ្ជាំងវិញក៏មានស្លែដែរប៉ុន្តែស្លែនេះគឺជាស្លែរបៀបថាជាច្រេះរបស់បុរាណបែបហ្នឹងយើងមើលទៅឃើញថាមានសោភ័ណភាពបែបបុរាណបែបអភិរក្សជាសោភ័ណភាពមួយដែលធ្វើឲ្យយើងនឹកភ្នក់គិតទៅដល់អតីតកាលជាពិសេសគឺកាលដែលសាងសង់ជំនាន់នោះបាទបើសិនជាមានអាគាររបៀបហ្នឹងយើងក៏មិនគួរកែប្រែដែរហើយជញ្ជាំងនេះគឺធ្វើមកពីឥដ្ឋតាន់អស់ថ្មបាយអថ្មបាយអជញ្ជាំងសុទ្ធតែដោះស្លាយអូនៅខាងនេះមានកក់ទៀតបាទយើងមើលពីខាងក្រៅសិនបងប្អូនអរគុណនេះមានការឆ្លាក់រូបមិនដឹងថាអ្នកណាជាអ្នកឆ្លាក់ទេហើយក៏មិនដឹងជាអ្នកណាជាអ្នកគូដែរបាទអូបាទបងប្អូនទស្សនវិជ្ជានៅខាងនោះស្អាតប៉ុន្តែកំតត់អានមើលកណ្ណោះអីយើងមកមើលពីខាងក្រៅនេះសិនបាទមានរូបគំនូរហើយមានស៊ីម៉ង់ខាងក្នុងទីទៀតយើងចូលទៅមើលទាំងអស់គ្នាឥឡូវនេះយើងដើរមកពីខាងមុខហើយចូលតាមមុខវិញចូលតាមលំដាប់វិញនៅកន្លែងយាមៅគឺលឺសូរសំឡេងភ្លេងពិណពាទ្យខ្មែរយើងហើយបាទបាទនេះគឺជាច្រកចូលបាទមកដល់កន្លែងនេះមានមកដល់កន្លែងនេះយើងឃើញថាមានផ្លូវទៅចេះបាទហើយមានផ្លូវខាងណាវិញមានចេះបាទហើយនេះមានអួច2តូចតូចឥឡូវនេះមានច្រកចូលច្រកចូលនេះហើយនេះមិនមែនជារូបចម្លាក់ទេពីនេះមិនមែនជារូបចម្លាក់អប្សរាអីទេហើយអូតិចលហាប់បាទមកដល់ក្នុងនេះគឺមានផ្លូវច្រកមកខាងណាទៀតដ
ដល់បែរនេះគឺអត់មានទេហើយបងប្អូនចូលមកខាងក្នុងនេះអូខាងក្នុងនេះមូលបាទមើលតាមកញ្ចាំងនេះមានបងប្អូនណាគូស្អីស្អីដែរប៉ុន្តែមូលមូលអូខ្យល់លហឹបហើយចំពោះប្លង់សេខាងលើអត់មានខាងលើនេះមានដបូលប៉ុន្តែភ្នំនេះគឺជាភ្នំមួយដែលចាក់មកជារៀងមូលហើយមានដូចកងចាក់អញ្ចឹងណាបាទចំណែកឯខាងនេះវិញនេះមានផ្លូវចូលមួយមកខាងនេះយើងអត់ដឹងថានេះជាអ្វីទេក្លែអ្វីទេអូតាមការស្មានកន្លែងនេះប្រហែលជាបន្ទប់សម្រាប់ផ្ទុំហើយនេះគឺជាបន្ទប់ទឹកបន្ទប់ទឹកបាទបងប្អូនទាំងអស់គ្នាបើតាមកន្លែងមាត់បង្អួចនេះក៏ដូចជាចិញ្ចាំងយើងឃើញថាមានស្លាយពណ៌រៀងច្រេះច្រេះបាទខ្ញុំមិនហ៊ានសើចៀនប៉ះទេកន្លែងនេះប្រហែលជាបង្អួចដើម្បីឈរមើលទេសភាពបាទហើយចំពោះទេសភាពគឺពិតជាស្រស់ស្អាតព្រមទាំងមានខ្យល់អាកាសសូម្បីពេលនេះម៉ោង12ថ្ងៃត្រង់តែហើយប៉ុន្តែមានខ្យល់អាកាសត្រជាក់ត្រជាក់នឹងត្រជាក់ចង់ល្ងានេះគឺមានការដោះស្លែយើងឃើញដល់ពេលពណ៌អញ្ចឹងឃើញដោះស្លែអញ្ចឹងវាទៅជាសោភ័ណភាពបែបបុរាណបាទអូមើលបងអូនមើលតើនោះស្អាតមានការ design ក្បូរក្បាច់រចនានៅទីនេះបងប្អូនដែលរៀនស្ថាបត្យកម្មឬក៏បងប្អូនរៀនគូប្លង់ណាអាចអញ្ជើញមកយកប្លង់នៅទីនេះយើងឃើញថាមានកន្លែងខ្លះគឺស្អាតមែនទែនដែលគួរតែសំណង់គួរតែមានបន្តទៅទៀតរូបគំនូរនេះប្រហែលជាគេគូរនៅពេលក្រោយទេហើយការសាងសង់នេះទីតាំងគឺស្ថិតនៅលើមាត់ផ្ទៃដែលយើងមើលទៅខាងក្រោមគឺជ្រោះបាទប៉ុន្តែយើងមើលឃើញទេទៀតគឺស្ថិតនៅមុខរូបសំណាកយាយម៉ៅតែម្ដងបងប្អូនពេលមកដល់លើភ្នំបូកគោហ្នឹងជើងចូលមកកន្លែងហ្នឹងមកឥឡូវនេះយើងខ្ញុំចេញទៅវិញបាទចំណុចមួយទៀតដែលខ្ញុំចង់និយាយផងដែរគឺថាទីកន្លែងដែលបានសាងសង់រួចទៅហើយសំណង់ដែលបានសាងសង់រួចទៅហើយយើងគួរតែរក្សាទុកជាស្ដែងដូចដំណាក់របស់សម្ដេចព្រះបាទព្រះបរមកោដ្ឋនរោត្តមសីហនុអញ្ចឹងគឺពេលដែលទុកអញ្ចឹងទៅយើងអាចជាការចំណាំផងក៏អាចជាកន្លែងដែលអាចតាក់ទាញទេសចរផងហើយក៏អាចជាកន្លែងដែលសាសានុសិស្សនិស្សិតឬក៏អ្នកសិក្សាស្រាវជ្រាវគាត់មកថតរូបឬក៏គាត់មកសិក្សាស្រាវជ្រាវបានជាឯកសារជាបន្តបន្តផងដែរហើយយើងសង់ថ្មីក៏សង់ថ្មីទៅប៉ុន្តែអាចាស់ដែលយើងមានយើងគួរតែរក្សាបាទអូខេវីដេអូនេះគឺសំចប់ប៉ុណ្ណឹងចុះបាទអរគុណច្រើនបាទបាទបាទខ្ញុំធ្វើការមួយថ្ងៃ16ម៉ោងដែលអាចធ្វើការបានគឺដោយសារប្រើប្រាស់សារាយសមុទ្រស៊ីបែប៉ារីសសារាយសមុទ្រស៊ីបែប៉ារីសនេះវាធ្វើយើងមានកម្លាំងធម្មពលខ្លាំងក្លាទោះយើងឡើងលើភ្នំទោះយើងដើរកន្លែងដែលពិបាកក៏នៅតែមានកម្លាំងហើយមិនត្រឹមតែប៉ុណ្្នឹងទេវាជួយក្រពះពោះវៀនឈឺក្រពះលៀកក្រពះតបាក្រពះពោះវៀនហ្នឹងវាជួយផ្សះបានល្អហើយជួយទៅដល់ការឈឺចុកចាប់សន្លាក់ការហើមដៃហើមជើងស្ពឹកស្រពន់រោយនិងកំចាត់ដុំគេផ្សេងផ្សេងទៀតផងសារាយសមុទ្រសិបែប៉ារីសនាំចូលពីប្រទេសបារាំងបងប្អូនអាចហូបបានដោយការទុកចិត្តបាទ